សោមស្វាគមន៍ប្រិយមិត្តពុកម៉ែបងប្អូនជាទីមេត្រីការពិពេកន្លងទៅថ្មីថ្មីមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមបាននាំគ្នាសំដែងក្តីភ័យផ្អើលនិងចូលរួមរំលែកទុកក្រោយបានជ្រាបករណីស្រ្តីមេអាបាត់បង់ជីវិតដោយសារមិច្ឆៈមណ្ឌលកាយសម្ផស្សមួយកន្លែងស្ថិតនៅទីក្រុងកោះពេជ្ររាជធានីភ្នំពេញក្រោយការចាក់ចែងដល់សោកសៅនេះបុរោះដែលជាស្វាមីបានបង្ហោះសារថាវាមិនមែនជាសុបិនទេទេយើងបានកាន់ដៃគ្នារយៈពេល10ឆ្នាំហើយតាំងពីបានដៃតទៅរហូត ដល់មានអវ័យអវ័យគ្រប់យ៉ាងដូចពេលនេះតែបាយជីអូនត្រូវចាក់ចិញដោយគ្មានថ្ងៃត្រឡប់អូនជាមនុស្សស្រីដែលល្អស្អាតអិត្តខចោះទាំងចរិតរឹកពីក្តីស្រឡាញ់ដល់ឪពុកម្តាយអំពូមីងយាយតាបងប្អូនកូនក្មួយសាច់ញាតិមិត្តភ័ក្តិពិភពលោកនេះពិតជាអាយុត្តិធម៌ពេកហើយសម្រាប់ពួកខ្ញុំមិនដែលកើតពិភពលោកក្នុងផ្លូវអាក្រក់ឡើយតែបាយជីពង្រត់ពួកខ្ញុំដោយគ្មានអាសូរក្រាន់តែពួកយើងចង់បានការជួបជុំគ្នារួមរស់នៅជាមួយ គ្នារហូតដល់ចាស់ក៏មិនបានបើអាចបដូរបានខ្ញុំសុំបដូរពីអវ័យអវ័យបច្ចុប្បន្នទៅកាន់ពី10ឆ្នាំមុនទោះគ្មានអវ័យគ្រប់យ៉ាងដូចពេលនេះតែមានក្តីសុខបំផុតគ្មានអូនតើបងត្រូវគិតជាមួយអ្នកណាបងត្រូវសួរយោបល់អ្នកណាបានអ្នកណាជួយណែនាំបងបានអ្នកណាផ្ដល់កម្លាំងចិត្តដល់បងអ្នកណាសន្សំលុយទុកឲ្យបងខ្ចីអ្នកណាក៏ខកចល់ឲ្យបងបរិសុទ្ធរូបនេះបានបន្តទៀតថាហេតុអវ័យអាចរួមទុកបានມັນអាចរួមសក់បានអូនជាមនុស្ស ដែលបងស្រឡាញ់និងនឹកនារអស់មួយជីវិតអវយវ័យគ្រប់យ៉ាងដែលបងមានថ្ងៃនេះគឺដោយសារតែអូនម៉ောင်រោរបស់បងអើយហើយក្តៅក្តៅនេះក្រសួងសុខាភិបាលនៅថ្ងៃទី24ខែឧសភាឆ្នាំ2023បានចេញសេចក្តីសម្រេចបတ်និងដកហូតសេចក្តីសម្រេចអោយបើកមជ្ឈមណ្ឌលកាយសម្ភ័ងបុរិនកោះពេជ្រដែលមានទីតាំងនៅផ្ទះលេខ119ផ្លូវអេលីតសង្កាត់តាឡេបាសាក់ខណ្ឌចំការមូនរាជធានីភ្នំពេញតទៅនឹងការបတ်នេះក្រសួងសុខាភិបាលក៏បញ្ជាក់ពីការ បន្តអនុវត្តគោលការណ៍ច្បាប់ដែលមានជាធរណីមនដោយមូលហេតុមកជិះមណ្ឌលកាយសម្ភ័ងខាងលើខ្វះការតាមដាននិងបច្ចេកទេសក្នុងការគ្រប់គ្រងឲ្យបានត្រឹមត្រូវដែលបណ្ដាលឲ្យអ្នកជំងឺគ្រោះថ្នាក់ដល់អាយុជីវិត